มาสุดใจบองบอลดอกนี่มันไงนี้ก็นอมขอบปุ่นให้นางบองรบสถานะบัญชาชื่อดิชิบองบอลให้นางโกนมามวยเตี้ยนี่รับนี่เป็นอัจฉริยะว่าอาสตาปเซลือดีว่านางไงอะไรก็มาอยู่บองมาไอ้ยังมาไปแต่ชีในการแคสซิมเรียบมาไปที่การแคสซิมเรียบบางคนชีตรองมาบางทีเลยตรองละโหดมาฉลองฟินลาฉลองตอลกาธากะไรนี่ของคนกะไรพุ่มอบท้อคู่คงตอนที่ต่อไปรอยัลต่อไปรอยัลมีคนมีเพลย์จระมุ่ยในการเชฟได้ของคนโจเพลย์จระนึงแล้วต่อจากเพลย์ก็หันคนมีองค์การจีมุ่ยไปกดมีนจะยิงคือใส่ด็อกเตอร์ได้กดทุกการในกลายนั้นคือก็เรียนนักดับชั่งน้ำก็มีจำนวนเรียนนักดับชั่งน้ำให้ก็มีบทพิสูจน์ชราภาษาก็ไว้ก็จำหน่ายจังก็มีบทพิสูจน์ชราน้องการที่บาปัญหาที่จีนั่นนะบาดให้น้ำมุ้ยกลายบอกก่อนนั้นคือมีอุปกรณ์ครุกรวนบาดมีอุปกรณ์ฉลองมือที่จีอุปกรณ์ดักน้ำที่จียุ่งตึ้งมีอุปกรณ์ครุกรวนบ่อยบ่อยผมเนื้อบ่อยบาดจังเต้បងប្អូនអាចចូលមកមើលទៅជាបងប្អូនបានទាំងអស់គ្នាទាំងបងប្អូនដែលកំពុងមានបញ្ហាតិចតួចនិងបញ្ហាខ្លាំងបាទគឺគេធ្វើការសម្អាតនិងមានថ្នាំដាក់បានយ៉ាងស្អាតស្រួលបងប្អូនណាហើយអត់មានឈឺអីទេបងប្អូនណាអត់ឈឺអីទេអត់ដូចបងប្អូនគិតថាអត់ដូចបងប្អូនគិតថាបបាក់ឬក៏ឈឺតិចខ្លាំងអីខ្លះទេបញ្ហាខ្លាំងជើងណែប្រដំអានេះជាស្ដាយនេះខ្លួនខ្ញុំហ៎បាទគាត់មកគិតថាឈឺជាខ្លាំងបើមកឆ្កោះឲ្យគេបូមកអីឈឺខ្លាំងអត់ហ៊ានមកទេបាទហើយយូរហើយលោតឲ្យឈឺខ្លាំងកាក់ទូសពេញតិចហើយបាទកាក់ទូសពេញតិចដល់ពេលអញ្ចឹងទៅឥឡូវសម្រាប់ចិត្តមកហើយសំសួរកាត់ទាល់មកឥឡូវឯងអាយដល់ពេលគេបូមជាតិនេះឈឺអត់មានឈឺទេដំបូងខ្ញុំភ័យខ្ញុំថាអើយឯងកូនងាខ្ជិលផងអីផងភ័យណាថាមិនដឹងឲ្យឈឺប៉ុណ្ណាបើប្តីខ្ញុំរកឲ្យបន្តិចបន្តិចផងឈឺតែរំដល់លេងគេឡើងវាយណេះសរសៃគេគាត់គេដាក់តែអត់ឈឺតាមតិចទេគាត់ស្លាស់ឡើងច្រិញហ្មងដូចដូចអាគេរោមមានក្បាលហ្នឹងអីស្រួលជាងរោមមានទៀតហ៎ទៅគេបាញ់ទឹកចូលឈីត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 និយាយទៅដូចយើងធ្វើខ្មិចហ្នឹងណាអត់ឈឺទេហើយក៏មានចាក់ខាន់ស្ពឹកអីដែរតែអត់មានឈឺតាមតិចទេគាត់បានធូរអារម្មណ៍វិញដល់ពេលគេទាញរួចក៏ស្លាស់ឆេងក៏សบายចិត្តភ្លាមដល់ពេលមិនស្ទុះក្រោយគេបាញ់ថ្នាំចូលវិញទៅណែនមកវិញប៉ុន្តែអត់ឈឺទេតែសាដល់ដល់មកនេះមិនតែមុនមកដំបងចេះតែល្មើសជាល្មើសទៅក៏ខ្ញុំប្រកែខ្វាណានិយាយទៅមានដែកខ្វាដែកមានរោមមឿនខ្វារោមមឿនមានអាសលៃខ្វាសលៃមួយថ្ងៃ3 4ដងរុករហូតរុកជាណាដល់ពេលរុកយូរយូរហឹងដល់ពេលហឹងចាស់ក៏ថាបាយទៅទឿសទៅខ្ញុំថាបាយទឿសមិនដឹងផឹកណែស្រាឆ្នាំផឹកហើយអត់បាត់ទេបើឈឺក្បាលផឹកបាត់ដល់ពេលខ្ញុំគេតម្យាក់ទៀតថាវាមិនដែរទឿសតែមកខាងបើវាទឿសវាត្រូវសងខាងអញ្ចឹងទៅខ្ញុំព្យាយាមកេតខ្លួនឯងទៅពេលថាមិនពេលមកដល់ពេលមកដល់ពេលថាខ្ទុះពេញតិចបើសិនទៅຕົកតែ4ថ្ងៃទៀតធ្លាយក្តាស់តិចបបាក់វាកាត់ហើយអូបើជឿចាស់ស្លាប់ដៃខេងហ្នឹងមិនជឿចាស់ស្លាប់ដៃខេងហើយជឿមិនដែលលេងក្បាលថ្មអត់ទៅអញបើនៅចាំតិចអង្គនហើយស្មីខ្ញុំមិនជឿទេបើតែថាខ្ញុំអត់មានអីតិចខ្ញុំវាស្អាតហ្នឹងចាស់ណាស់វាមិនតែឈឺក៏អត់មានអីវាស្អាតទេទៅឲ្យគេឆ្កោឲ្យថ្ងៃនេះដែរទៅចេះលឹកខ្លាចខ្លាចអត់ឈឺទេអឺចាស់ទៅឥឡូវបងឃើញតែបងខ្លាចគេស្អាតគេស្អាតអញ្ចឹងបងប្អូនទាំងគ្នាគឺយើងមានកន្លែងស្រួលហើយនៅខាងខេត្តសៀមរាបបងប្អូនណាតាមផ្លូវពេទ្យឯកទេសតិចបងប្អូនអាចចូលមកបណ្ឌិតបានបងប្អូនបន្តែក្នុងមួយថ្ងៃបាទបើសិនបានប្រហែលជាមិន10អ្នកជាងទេមិនអាចមិនអាចលឿនទេតែបងប្អូនចង់មកមកវាព្រលឹមព្រលឹមណាបាទបានមិនដឹងពួកអីអត់តលឿនទេបងប្អូនហើយណាមួយបញ្ហាតិចបងប្អូនឈឺអាក្រក់ណាស់បងប្អូនគេថាឈឺថ្មិញឈឺខ្លាំងណាបើឈឺតិចឈឺខ្លាំងជាងឈឺថ្មិញទៀតបងប្អូនបាទឈឺហើមភ្នែកហើមមុខណាបាទបាទមិននិយាយលេងសើចទេបងប្អូនអាចអឺតែមកទៅបាទតាជាគេឆាប់មកជាបាទទៅបាទមិនខ្ញុំប្រម៉ូតឲ្យទេគាត់ថាជាបទពិសោធន៍ដែលពួកយើងបានទទួលនោះវាឈឺខ្លាំងពេកហើយយើងបានជាបាក៏បានជួយបានធូរស្បើយលឿនអញ្ចឹងណាអញ្ចឹងយើងអត់គួរຕົកទេអញ្ចឹង
นังไงจะทักคุณของพ่อมัน